លោកខៀងពុទ្ធីអនុប្រធានសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានថ្លែងក្នុងវេទិកាស្ដីពីអត្ថប្រយោជន៍នៃការប្រើប្រាស់សេវាកម្មរបស់ភ្នាក់ងារអចលនវត្ថុនិងភាពចាំបាច់នៃសិទ្ធិដាច់មុខក្នុងការលក់អចលនវត្ថុនៅសន្តិការកម្ពុជាយានាកាលពីម្សិលមិញនេះថាការមិនប្រើប្រាស់ភ្នាក់ងារអចលនវត្ថុអាចនឹងធ្វើឲ្យម្ចាស់ទ្រព្យបាត់បង់នូវអត្ថប្រយោជន៍ជាច្រើនប៉ុន្តែក្នុងនាមអ្នកមានបទពិសោធន៍លោកបានស្នើឲ្យម្ចាស់ទ្រព្យឬអ្នកទិញប្រើប្រាស់នៅភ្នាក់ងារអចលនវត្ថុណាមួយដែលស្របច្បាប់ត្រឹមត្រូវដើម្បីកាត់បន្ថយបញ្ហាប្រឈមខាងលើភ្នាក់ងារអចលនវត្ថុកម្ពុជាបង្កើតកម្មវិធីនេះឡើងគឺដើម្បីបញ្ជូនព័ត៌មានទៅប្រជាជនវិនិយោគទុនជាតិនិងអន្តរជាតិឲ្យគាត់យល់អំពីអត្ថប្រយោជន៍និងសារៈសំខាន់នៃការប្រើប្រាស់សេវាកម្មក្រុមហ៊ុនអចលនវត្ថុកម្ពុជាទាំងអស់ដែលចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មនិងទទួលបានអាជ្ញាប័ណ្ណពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រធានបទថ្ងៃនេះគឺជួយផ្សព្វផ្សាយព័ត៌មានហើយនិងអប់រំទៅដល់ប្រជាជនអ្នកវិនិយោគទុនជាតិអន្តរជាតិនិងចែករំលែកចំណេះដឹងអំពីក្រុមហ៊ុននានាដែលមានបទពិសោធន៍បន្ថែមលើការបញ្ជ្រាបចំណេះដឹងអំពីការសេវាកម្មរបស់ភ្នាក់ងារអចលនវត្ថុវេទិកាខាងលើក៏បានជជែកគ្នាអំពីការទទួលបាននៅសិទ្ធិដាច់មុខក្នុងការលក់អចលនវត្ថុផងដែរលោកខៀងពុទ្ធីបានបញ្យល់ថាប្រសិនបើយើងមិនទទួលបានសិទ្ធិលក់ដាច់មុខទីភ្នាក់ងារអចលនទ្រព្យនឹងចំណាយពេលឥតប្រយោជន៍និងមានភាពស្ទាក់ស្ទើរក្នុងការផ្សព្វផ្សាយអចលនទ្រព្យដែលធ្វើឲ្យការលក់ចេញមានភាពយឺតយ៉ាវតែប្រសិនបើក្រុមហ៊ុនមួយទទួលបានសិទ្ធិដាច់មុខពួកគាត់នឹងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការជំរុញការលក់ឲ្យបានលឿនដើម្បីផ្ដល់ទំនុកចិត្តដល់អតិថិជនជាមួយគ្នានោះលោកអង្ញាចេញខេងប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានគាំទ្រពេញទំហឹងចំពោះការរៀបចំវេទិកាខាងលើជាមួយនឹងប្រធានបទថ្មីដើម្បីបញ្ជ្រាបការយល់ដឹងដល់ភ្នាក់ងារអចលនវត្ថុនិងម្ចាស់ទ្រព្យរួមទាំងអ្នកទិញទាំងអស់ដើម្បីកាត់បន្ថយនៅហានិភ័យផ្សេងៗនៅក្នុងវិស័យដ៏មានសក្តានុពលមួយនេះ